លោកខៀវរ៉េនបានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំសាមញ្ញលើកទី12អាណត្តិទី5របស់ក្រុមប្រឹក្សាឃុំសំបូរមាសទទួលបានផ្លែផ្កានិងមានការគាំទ្រពីសមាជិកសមាជិកា កាលពីម្សិលមិញនៅថ្ងៃទី26ខែមិថុនាឆ្នាំ2017នៅឯសាលាឃុំសំបូរមាសស្រុកមុខពូលខេត្តកណ្ដាលលោកខៀវរ៉េនបានអញ្ជើញជាអធិបតីជាមួយគណៈកម្មការសមាជិកក្រុមប្រឹក្សាស្រុកសមាជិកក្រុមប្រឹក្សាឃុំមេភូមិអនុភូមិបានបើកកិច្ចប្រជុំសាមញ្ញលើកទី12អាណត្តិទី5របស់ក្រុមប្រឹក្សាឃុំសំបូរមាសស្រុកមុខពូលខេត្តកណ្ដាលក្នុងពិធីនេះលោកខៀវរ៉េនដែលជាមេឃុំសំបូរមាសក៏លើកកិច្ចការផ្សេងៗទូទៅ ដែលសមាជិកសមាជិកាទាំងអស់ឲ្យជាសំណុំពរដែលជាទឹះដៅសំខាន់ក្នុងការអភិវឌ្ឍមូលដ្ឋានក្នុងនោះដែរលោកសុកណារិទ្ធជំនួយការរដ្ឋបាលឃុំសំបូរមាសបានអានរបាយការណ៍សង្ខេបពីការចូលរួមសមាជិកសមាជិកាជូនអង្គពិធីដោយជាសមាជិកសមាជិកាក្រុមការងារទាំង7ភូមិមកចូលរួមដែលធ្វើឲ្យកម្មវិធីនេះទទួលបានការគាំទ្រក៏ដូចជាការសំណុំពរផ្សេងៗផងដែរ ដោយជាផ្លូវមណ្ឌលសុខភាពនិងការអប់រំផ្សេងៗជាពិសេសភូមិឃុំមានសុខភាពក្នុងមូលដ្ឋានសូមបញ្ជាក់ថាកិច្ចប្រជុំនេះតែងតែធ្វើជារៀងរាល់ខែដែលជាកិច្ចប្រជុំពិសេសក្រោមការដឹកនាំរបស់លោកខៀវរ៉េនដែលជាមេឃុំល្អប្រជាពលរដ្ឋបានគាំទ្រពេញទំហឹងអាណត្តិរបស់លោកមេឃុំជាងនេះទៅទៀតក្នុងអាណត្តិមេឃុំថ្មីនេះគេសង្កេតឃើញថាលោកខៀវរ៉េនជានិច្ចកាលបានចុះផ្ទាល់ទីសាធារណៈជួបប្រជា ពលរដ្ឋដែលមានការខ្វះខាតអសមត្ថភាពលោកខៀវរ៉េនបានយកថវិកាផ្ទាល់ខ្លួនដើម្បីសម្រាលដល់ប្រជាពលរដ្ឋណាត្រូវការចាំបាច់និងមួយផ្នែកទៀតប្រជាពលរដ្ឋឃើញថាក្នុងរយៈពេលដ៏ខ្លីសោះលោកខៀវរ៉េនក្នុងរយៈពេលដ៏ខ្លីសោះលោកមេឃុំបានកសាងផ្លូវពីផ្លូវគ្រោះក្រហមមកផ្លូវបេតុងបង្គន់អនាម័យទីសាធារណៈលាក់អគុណសន្តិភាពពីខ្ញុំបាទវ៉ុនវឿនសហការីទូរទស្សន៍អនឡាញ TNM ដោយមើលឃើញពីក្តីកង្វល់របស់កសិករអំពីទីផ្សារកសិកម្មនោះមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មនៅប្រទេសកម្ពុជាឲ្យបានជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន 500 តោនសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងរាយនិងមានចំណតធំទូលាយ សម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវវែងស្រេងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទូរស័ព្ទទំនាក់ទំនង 0712 092 812 071 ការ៉េ 7 212